នេះដូចកំកុលអីគេសេអក្សរកស្អីចេះមកកពីបុរាណនេះហើយកំអនុសម៉ូសម៉ូយើងទាញចេះមកឆ្វាច់មកនេះកំកុលអានេះចេះមកទៀតមកដាក់ចេះឆ្វាច់មកកំកុលហើយដាក់សក់មកដូចលេខ3យើងណាទាញពីដើមកំកុលគេថាជើងដាក់ស្អុកជើងស្អុកពីដើមចឹងជើងស្អុកពីដើមកំកុលណាអក្សរឡូហើយយើងប្រែមកថាមកពីព្រៃមកពីតំបន់ព្រៃកុលមកពីតំបន់ព្រៃកុលនេះកុលឬស្អីចេះកុលឡូកុលបានន័យថាមកពីតំបន់ព្រៃកុលដើមអញ្ចឹងប៉ុណ្ណឹងនេះយើងអានថាកំកុលមកពីតំបន់ព្រៃកុលកំកុលមកពីតំបន់ព្រៃកុលអូខេ។